សូមបងប្អូនចុច Subscribe និងសញ្ញារូបទឹកដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗផ្លាច់ផ្លាយជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទស្ទើរតែមិនជឿកាមេរ៉ាប្រភេទថ្មីបានចាប់រូបភាពលឿនបំផុតគឺ1000លៀនហ្វ្រេមក្នុង1នាទីបាទគឺបានច្រើនមែនតើបាទយើងទៅតាមដានទាំងអស់គ្នាបាទទីក្រុងវ៉ាស៊ីនតោនក្រុមអ្នកវិទ្យាសាស្ត្របានអភិវឌ្ឍកាមេរ៉ាដ៏លឿនបំផុតមួយនៅក្នុងពិភពលោកដែលអាចផ្ដិតយករូបភាព10 trillion ហ្វ្រេមក្នុង1នាទីជាមួយនឹងការបង្កើតលទ្ធភាពមើលឃើញពីបាតុភូតនៅក្នុងល្បឿនយឺតបំផុតឬក៏ slow motion ដែលប្រៀបបីដូចជាការបញ្ឈប់ពេលវេលាជាដើមនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិន Xinhua នៅរសៀលថ្ងៃសុក្រទី12ខែតុលាឆ្នាំ2018នេះផងដែរយោងតាមការសិក្សាចេញផ្សាយនៅថ្ងៃប្រហ័សសប្តាហ៍នេះលើទស្សនវដ្ដី Sin and Application បានបង្ហាញថាប្រព័ន្ធថ្មីនេះត្រូវបានអភិវឌ្ឍឡើងដោយឈរលើមូលដ្ឋានកាមេរ៉ាថតរូបល្បឿនលឿនបំផុតផ្សំជាមួយនឹងប្រភេទទិន្នន័យប្រើប្រាស់នៅក្នុងកម្មវិធីមួយចំនួនដូចជាកាមរស្មីអិចជាដើមផងដែរជុំវិញបច្ចេកវិទ្យាថ្មីនេះដែរលោកវ៉ាងស៊ីហុងជាសាស្ត្រាចារ្យមួយរូបពីវិទ្យាស្ថាន California Institute of Technology បានបញ្ជាក់ថែមយ៉ាងដូចនេះថាយើងបានដឹងដោយប្រើប្រាស់នៅ strict camera តែមួយគត់ហើយវាជាអ្នកធ្វើឲ្យរូបភាពមានគុណភាពច្បាស់ល្អបំផុតតាមរយៈការថតរូបរាប់ពាន់លានសន្លឹកឬក៏គេហៅថា frame រួមបញ្ចូលគ្នានៅក្នុងពេលតែមួយនាទីប៉ុណ្ណោះសម្រាប់កាមេរ៉ាខាងលើនេះមានឈ្មោះថា T-COP ក៏មានសមត្ថភាពខ្ពស់ផងដែរក្នុងការវិភាគប្រតិកម្មរវាងពន្លឺនឹងវត្ថុនៅក្រោមស្ថានភាពដ៏កម្រនានាវាជាប់ឈ្មោះជាកាមេរ៉ាដែលអាចថតពេលវេលាបានជាក់លាក់បំផុតនៅលើពិភពលោកគឺ Real Time Imaging Speed តាមរយៈល្បឿនចាប់យករូបភាពដ៏ខ្ពស់បំផុតរបស់វានឹងអាចថតពីសកម្មភាពយឺតគឺ Slow Motion ដែលយឺតខ្លាំងបំផុតស្ទើរតែអាចនិយាយបានថាដូចនឹងពេលវេលាឈប់ដើរទៅហើយដូច្នោះដែរបាទនេះគឺជាព័ត៌មានថ្មីមួយដែលតកតងជាមួយនឹងកាមេរ៉ាដែលមានសមត្ថភាពខ្ពស់គឺថតរូបបានច្បាស់ល្អហើយនឹងថតវីដេអូបានហ្វ្រេមគឺច្រើនមែនតែនគឺអាច slow motion ស្ទើរតែបញ្ឈប់ពេលវេលាផងដែរបាទនេះគឺជាដំណឹងថ្មីមួយអ្នកដែលចូលចិត្តថតជាវីដេអូកាមេរ៉ាក៏នៅខាងអ្នកដែលស្រឡាញ់នៃការថតរូបភាពថតវីដេអូនៅតាមតំបន់ទេសចរតំបន់ដើរកំសាន្តនានាផងដែរបាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់បាទសូមអរគុណសូមជម្រាបលា